សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះ UF Store យើងខ្ញុំនឹងធ្វើការណែនាំអំពីឆ្នាំងសា PowerPoint 4 ពីក្រុមហ៊ុន Anchor អូខេយើងទៅបើក្រអប់ទាំងអស់គ្នាជាក្តារ Not Happy ឬមិនក៏ Happy យើងអាចធ្វើការ Review ទៅលើ Website Anchor បានជា Welcome Guy អូខេនេះគឺជាក្រអប់មួយនេះទេโอเคนี่คือชนังสา PowerPoint 4มีรุ่น4ជាមួយនឹងបច្ចេកវិទ្យា IQ IQ មានន័យថាលោកអ្នកអាចសាក device មួយណាក៏បានវល់ណាក៏បានវានឹងចេញវល់ទៅតាមទូរស័ព្ទឬមួយក៏ iPad ឬមួយក៏ Power Bank ឬមួយក៏ speaker គឺធានាបាននៅសុវត្ថិភាពក្នុងការសាកក៏ដូចជាវល់ត្រឹមត្រូវទៅលើ device មួយមួយដែលលោកអ្នកបានសាកโอเคខ្ញុំមានខ្សែ4ខ្សែពីក្រុមហ៊ុន Anchor 3ខ្សែនិងក្រុមហ៊ុន J17 មួយខ្សែខ្សែទាំងនេះសុទ្ធតែមាន MFI license ពីក្រុមហ៊ុន Apple ពីព្រោះកាលណាយើងមិនប្រើ chip Apple MFI ទេគឺវាធ្វើឲ្យមានបញ្ហារោទូរស័ព្ទដូចជាឡើងកម្ដៅដូចជាឆាប់ខូចអ៊ីសេសាឬក៏អ៊ីសេភ្លើងខ្សែនេះគឺមានលក់ដែរនៅ UFO Store យើងខ្ញុំគឺមានការធានារហូតដល់មួយឆ្នាំโอเคអញ្ចឹងខ្ញុំដោតចូលទាំង4តែម្ដងបញ្ជាក់ផងដែរដុំសាក់នេះក៏អាចប្រើជាមួយ iPad ម្ដង4បានដែរតែគ្រាន់តែខ្ញុំមិនបានយក iPad មកអញ្ចឹងខ្ញុំសាក់ជាមួយ iPhone អញ្ចឹងខ្ញុំដោតទៅគឺវាសាក់ម្ដង9តែម្ដងโอเคមួយនេះគឺអស់ថ្មសាក់វាអស់ថ្មโอเคសម្រាប់ដុំសាក់នេះលោកអ្នកអាចរកទិញបាននៅហាង UFO Store នៅកម្ពុជាក្រមនិង UFO Store នៅសាខាបន្ទប់ជាប់នឹង Master Sukisuk អរគុណសម្រាប់ការទស្សនាសូមជួយ Subscribe ដើម្បីវីដេអូថ្មីៗសូមអរគុណ